បាទជំរាបសួរទូរទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីជួបជាមួយនឹងខ្មែរ TV នាសប្តាហ៍នេះបាទថ្ងៃនេះយើងមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងដែលបានអញ្ជើញបងឆាលសុងហើយ Laura សោមនិងមេធាវី Mark Coleman ហើយថ្ងៃនេះយើងក៏មានDr. Alex Norman គាត់ជា President នៅ MAYE Center នៅទីក្រុង Long Beach គាត់បានជួយសង្គមខ្មែរយើងជាច្រើនមកហើយបាទហើយយើងនឹងបន្តការពិភាក្សាអំពីការពីលើកមុននិយាយអំពីរឿងបញ្ហាដែលកើតឡើងនៅថ្ងៃទី1ខែ6នៅឆ្នាំ2021នេះនៅនឹង Capitol Hill បាទនៅកន្លែងបាទនៃតែផ្ទះតំណាងសភាដែលកន្លែងគេធ្វើច្បាប់បាទហើយរឿងដែលកើតហេតុហ្នឹងគឺបាននិយាយថាមកអំពីដោយសាររាប់ស្លឹកឆ្នោតហើយមានក្រុមមួយក្រុមដែលគេមិនពេញចិត្តឬក៏គេគិតថាស្លឹកឆ្នោតគេបានលួចបន្លំគេក៏វាយចូលទៅក្នុងហ្នឹងគឺដើម្បីចូលទៅទន្ទ្រានគឺថាវាយបំបែកបំបាក់ហើយប្រុងនឹងធ្វើបាបអ្នកនៅក្នុងហ្នឹងផងបាទអ្នកច្បាប់នៅក្នុងហ្នឹងផងក៏ប៉ុន្តែដោយសារតែមានប៉ូលីសហើយនឹងសន្តិសុខបានទៅទាន់ក៏ពួកនឹងចេញទៅហើយគេក៏បានត្រឡប់មកវិញហើយគេក៏បានបញ្ចប់នៅកិច្ចការរបស់គេដើម្បីបញ្ជាក់នៅសន្លឹកឆ្នោតថាតើអ្នកណាជាប្រធានាធិបតីនៅក្នុងថ្ងៃទី20ថ្ងៃខែ1ថ្ងៃទី20ឆ្នាំ2021នេះបាទហើយយើងនឹងបន្តការសួរទៅMark Coleman ម្ដងទៀតព្រោះគាត់ជាអ្នកមេធាវីគាត់ដឹងច្រើនអំពីរឿងនេះហើយកាលពីលើកមុនយើងក៏អត់ទាន់ដឹងអស់អំពីរឿងសន្លឹកឆ្នោតរាប់ហើយគេថាកែបន្លំរបៀបយ៉ាងម៉េចបាទហើយដូច្នេះយើងនឹងបំបែអារម្មណ៍ទូស្តែខ្ញុំមកជួបជាមួយនឹងបាទ BTV Mark Coleman Laura សោមបងឆាវសុងហើយនឹង Dr. Alex Norman បាទជំរាបសួរទាំងអស់គ្នាបាទជំរាបសួរបាទជំរាបសួរអរគុណច្រើនមែនតើបាទអរគុណបងឆាវសុងហើយអរគុណ Laura ហើយ thank you Mark and thank you Alex ដែលបានចំណាយពេលដ៏មានតម្លៃមកចូលរួមធ្វើកម្មវិធីនេះបាទកាលពីសប្តាហ៍មុនកាលពីលើកមុនយើងបានសួរMark អំពីរឿងបញ្ហាដែលកើតហេតុនឹងមកហើយអត់ទាន់ចប់ទេបាទហើយថ្ងៃនេះខ្ញុំចង់ឲ្យ Mark បន្តនៅចម្លើយដែលគាត់បានឆ្លើយកាលពីសប្តាហ៍មុនហ្នឹងគឺចង់ឲ្យបន្ថែមទៀតថាតើវាមានរឿងអីកើតឡើងនៅរដ្ឋជ័រចាបាទនៅរដ្ឋជ័រចាហ្នឹងសូមMarkបន្ថែមបាទបន្តបាទLaura, you need to unmute. Just to translate what Tony is saying, he wants to thank Dr. Alex Norman and Mark Coleman for spending your valuable time to be on this program. And he would like for us to continue from our previous program as to what have happened on January 6th, 2021, in addition in relation to the election in Georgia. If you would like to resume, Mark, you can, or if you want us to pose a question. I continue on for a little bit, and then we'll go back to questioning. So to bring the story up to date, last segment we talked about how elections in the United States work and how there's an electoral college and how there are many safeguards along the way through which if there's any challenge of any sort to the election results, they can get resolved first by the election officials, second during the certification process, third through lawsuits if people are still not happy with the results, and that's the process that we have. That's where we are right now. បញ្ជាក់ឲ្យយើងបានដឹងថានៅក្នុងវគ្គបន្តពីកាលដែលយើងបានសន្ទនាពីវគ្គលើកមុននោះអ្វីដែលពាក់ព័ន្ធទៅនឹងអភូតហេតុដែលកើតមានឡើងកាលពីថ្ងៃទី6ខែមករាកន្លងទៅនេះបាទនៅការបោះឆ្នោតយើងអាចចែកចែងជា3វគ្គបាទជា3លក្ខខណ្ឌគឺថាខណ្ឌទី1គឺនៅការបោះឆ្នោតទៅតាមតម្រូវនៅការរបស់ប្រជាពលរដ្ឋសន្លឹកឆ្នោតដែលបានគ្រប់គ្រងឬក៏បានរៀបចំឡើងដើម្បីទទួលយកជ័យជំនះចំណុចទី2គឺស្ថិតនៅលើដៃរបស់ខាងអស់លោកខាងប្រធាន
មិនមែនប្រធានទេខាងសភាក៏ដូចជាខាងអ្នកតំណាងរាស្ត្រដែលគេបានជួបជុំគ្នានៅថ្ងៃទី6ដើម្បីនឹងបញ្ជាក់អំពីអ្នកណាដែលទទួលសញ្ញាឆ្នោតច្រើននឹងការប្រកាសផ្សាយនៅអ្នកដែលទទួលយកជ័យជំនះនៅក្នុងការបោះឆ្នោតយកប្រធានាធិបតីនីមួយៗចំណុចទី3នៃការឈ្នះនោះគឺថាស្ថិតនៅលើការផ្ដឹងផ្ដល់ដោយសារប្រើនៅផុសតាងអ្វីមួយដែលគេរកឃើញដោយបញ្ជាក់ថាមានការបន្លិនបន្លំដូច្នេះក្នុងគណៈនេះដែរយើងខ្ញុំក៏សូមឆ្លៀតឱកាសនេះផងដែរដើម្បីនឹងថ្លែងអំណរគុណទៅដល់លោកមេធាវីលោក Mark Coleman ក៏ដូចជាបណ្ឌិត Dr. Alex Norman ដែលបានមកចូលរួមនៅក្នុងកម្មវិធីរបស់យើងក្នុងថ្ងៃនេះបាទ You could continue, Mark. So after the voting, after the initial certification, after the recounts, after the electoral college, after the lawsuits, the results are in, and the results were 306 for President-elect Biden and 232, I believe, for President Trump. At that point, there's only one step left, which is that Congress must certify the results. Now, certifying the results is an automatic process. They simply receive the information that has been certified at every level by the Electoral College, and they read it into the congressional record, and they certify that the election is over and that there's a winner. There is no discretion involved. They have no ability to challenge the validity of the results anymore, because everyone has looked at it from the court system through the electoral college, through the recounts, through the election officials, through the state officials. Everyone has examined the results, and there's nothing more to do. So two things happen after that, and I'll get to those in a second. នៅក្នុងការបោះឆ្នោតនីមួយៗយើងបានដឹងហើយនៅការឆ្លងកាត់នៃការបោះឆ្នោតនោះគឺមានគ្រប់រាល់និន្នាការគឺ3នៅការកន្លងគឺថាឆ្លងកាត់នៅ3ចំណុចទី1នៅការបោះឆ្នោតចំណុចទី2គឺការដែលបញ្ជាក់អំពីអ្វីទៅដែលហៅថាការទទួលសញ្ញាឆ្នោតពេញច្បាប់ទី3គឺថាដែលឆ្លងកាត់មកទាំងអស់គឺការបោះឆ្នោតលើកនេះគឺឆ្លងកាត់គ្រប់និន្នាការទាំងអស់រហូតទៅវគ្គចុងក្រោយដែលគេត្រូវឆ្លងកាត់នៃគេហៅថាក្រុមសភាហើយនឹងក្រុមតំណាងរាស្ត្រដែលបានបញ្ជាក់រាប់សញ្ញាឆ្នោតគឺបន្ទាប់ពីការឆ្លងកាត់នៃអ្វីដែលកកើតមានឡើងនោះគឺគេបានរកឃើញថាលោកប្រធានាធិបតីដែលទើបនឹងមានជ័យជំនះថ្មីโจ Biden គាត់បានទទួលសញ្ញាឆ្នោតទាំងអស់306សញ្ញាលោក Donald Trump បានទទួលតែ232សញ្ញានោះទេដូច្នេះគឺអ្នកដែលទទួលជោគជ័យគឺលោក Joe Biden បាទសូមអរគុណចាហើយសម្រាប់សំខាន់ទៀតដែលយើងត្រូវយល់ដឹងគឺថានេះជាដំណាក់ចុងក្រោយពេលដែល Congressman គាត់បានជួបគ្នាហើយបានសញ្ញេគេហៅ certified ស្លឹកឆ្នោតអស់នោះបានចូលទៅគឺគ្មានអ្នកណាអាចបញ្ឆាំងបានទៀតទេពីព្រោះថាការបញ្ឆាំងហ្នឹងគឺយើងមាន3ឋានៈហើយ3ឋានៈហ្នឹងគឺបានប្រើអស់ហើយដូចជាឡើងតុលាការដូចជាប្រឆាំងនឹងរដ្ឋនីមួយៗដែលបានចេញស្លឹកឆ្នោតមកឬក៏អ្នកដែលកំពុងតែរាប់ស្លឹកឆ្នោតការអស់នោះគឺគេបានសាក់លបងអស់ហើយគេបានមកឃើញថាអ្នកដែលឈ្នះហ្នឹងគឺ President Joe Biden. Thank you, Mark. You can continue the next segment. Thank you. Two very unusual things happened in the week before Congress was set to certify the results one last time. And that was that President Trump made a call to the head of elections in Georgia and asked the head of elections in Georgia to, quote, find him, unquote, an additional 11,000 plus votes, one more than Joe Biden had received, and so that the election would have gone to Donald Trump. This is clearly illegal. It's a violation of the American democracy and the ability of people to vote for whom they want.
and it's soliciting election fraud, because there was no way for the Georgia election officials to magically find 11,000 new votes that hadn't been counted and somehow give the state to President Trump. So the election official from Georgia, who was a Republican, and Georgia is a Republican-controlled legislature, refused. And it became national news because this all became public. So that's the first thing that happened. សូមបញ្ជាក់ផងដែរថាពីសប្តាហ៍មុនពេលអភូតហេតុដែលកើតមានឡើងនៅថ្ងៃទី6ខែ1កន្លងមកនេះលោកប្រធានាធិបតី Donald Trump បានទូរស័ព្ទទៅអ្នកមុខអ្នកការនៅឯរដ្ឋ Georgia ដោយកំងគឺថា demand ឲ្យគាត់នោះគឺថាស្វែងរកសញ្ញាឆ្នោតឲ្យគាត់បានចំនួនគ្រប់ចំនួន 11,000 សន្លឹកដើម្បីឲ្យគាត់រកឲ្យឃើញនៅផុសតាងដែលហៅថាអ្វីដែលហៅថាមានការកេងបន្លំសន្លឹកឆ្នោតនោះក៏ប៉ុន្តែសូមបញ្ជាក់ផងដែរថាអ្នកមុខអ្នកការអ្នកដែលមានមុខតំណែងនៅឯរដ្ឋ Georgia រដ្ឋ Georgia សូមបញ្ជាក់ថាជារដ្ឋនៅក្រោមការដឹកនាំរបស់គណៈបក្សសាធារណរដ្ឋបាទពេលដែលបានទទួលការទូរស័ព្ទអំពីប្រធានាធិបតី Donald Trump គេក៏បានបដិសេធដោយគេមិនអាចធ្វើបានពីព្រោះពេលណាដែលគេរកសន្លឹកឆ្នោតទាំងនោះមកគឺគេក្នុងឯងដែលជាអ្នកបាទបង្កើតឲ្យមានការកេងបន្លំសន្លឹកឆ្នោតនោះឯងដូច្នេះព្រឹត្តិការណ៍ដែលលោក Donald Trump បានទូរស័ព្ទទៅរដ្ឋ Georgia ដោយបញ្ជាក់ឬក៏ដោយកំងឲ្យអ្នកមុខអ្នកការនោះណែជំរឿនសន្លឹកឆ្នោតឲ្យគាត់នោះបានคล้ายទៅជាព័ត៌មានមួយយ៉ាងធំបាទយ៉ាងធំនៅក្នុងកញ្ចក់ណាទូរទស្សន៍ស្ទើរតែគ្រប់ដែលកញ្ចក់ទាំងអស់បាទค่ะចាហើយសូមបន្ថែមផងគឺថាទូរស័ព្ទហ្នឹងគេបានថតសម្លេងម្ល៉េះហើយគេយកសម្លេងហ្នឹងបានចាក់តាមព័ត៌មានទូទៅសម្រាប់សំខាន់គឺថាពេលដែល President Trump គាត់ធ្វើហ្នឹងគឺទី1គឺខុសច្បាប់ទី2គឺគេហៅថា violation of democracy ដែលថាយើងបោះឆ្នោតទី3គឺថាមើងងាយអ្នកបោះឆ្នោតហើយអ្នកសម្លេងឆ្នោតផងម្ល៉េះហើយប្រជាជនមើលទៅថាពួកយើងខំបោះឆ្នោតប៉ុន្តែហេតុអីបានគាត់ទៅធ្វើអញ្ចឹងម្ល៉េះហើយនេះជាការខុសធំដុំមែនទែនដែលបានកើតឡើងសូមអរគុណ Mark you can continue Thank you. And at this point, it's important to note that many Republicans, and I think most Republicans, realized the election was over and that they had to accept what the Democrats had to accept in 2016, which is that their party lost the election and the other party won the election, and they were therefore going to install their own president. So most people did that. Most Republicans did that, I believe. But there is a group of people supporting President Trump who do not respect the rule of law, do not believe in democracy, and do not support the Constitution of the United States, which is the supreme law of the land. And so the Georgia elections official, who was doing his job and who is a Republican, we started to receive death threats from people who didn't like the way he handled President Trump's request. And that is a stain upon this country that we have never seen before at this level. មកដល់គណៈនេះដែរណែអស់លោកអ្នកមុខអ្នកការខាងដូចជាខាងតំណាងរាស្ត្រក៏ដូចជាខាងសភាតំណាងគណៈបក្សសាធារណរដ្ឋស្ទើរតែទាំងអស់គ្នាបានទទួលស្គាល់យល់ព្រមព្រៀងថាការបោះឆ្នោតលើកនេះគឺលោកប្រធានាធិបតីថ្មីលោក Joe Biden ឈ្នះនៅសន្លឹកឆ្នោតក៏ប៉ុន្តែអ្វីដែលកើតមានឡើងនោះនៅដែលអ្វីដែលកើតមានឡើងមានប្រជាពលរដ្ឋមួយចំនួនដែលគាត់មិនគ្រប់គ្រងក៏ដោយសារតែការអ្វីដែលកើតមានឡើងហ្នឹងគឺថាការមិនគ្រប់គ្រងនោះហើយដែលធ្វើឲ្យប៉ះពាល់ទៅដល់ប្រជាធិបតេយ្យនិងប៉ះពាល់ទៅដល់រដ្ឋធម្មនុញ្ញនៃសហរដ្ឋអាមេរិកពីព្រោះអ្វីដែលកើតមានឡើងដូចជាការដែលផ្សារភ្ជាប់ទៅនឹងការទូរស័ព្ទទៅនឹង
អ្នកមុខអ្នកការជំរុញឲ្យគាត់មានដោយថាជំរឿនឲ្យបានសន្លឹកឆ្នោតធ្វើម៉េចឲ្យគាត់បាននេះនឹងវាអាចធ្វើឲ្យប៉ះពាល់ច្រើនអញ្ចឹងទេគឺអ្វីដែលកើតមានឡើងនឹងគឺថាអាចបញ្ចប់ត្រឹមតែអ្នកមុខអ្នកការទាំងអស់នៃក្រមគណៈបកសាធារណរដ្ឋដែលបានទទួលស្គាល់ភាគច្រើននោះ So the next thing that happened was that as the Congress prepared to certify the results last Wednesday, we had a long weekend, and President Trump called upon the Vice President, Mike Pence, who has the duty, and it's ceremonial in nature, to preside over the meeting of both the House of Representatives and the Senate for the purpose of certifying the results. So President Trump put a lot of pressure on Vice President Pence to somehow do something to prevent the certification of the election, which the Electoral College had already certified Joe Biden as the winner. ឆ្លងកាត់មកដល់វគ្គទី2លោកប្រធានាធិបតី Donald Trump បាននៅក្នុងពេលរយៈពេលដែលខាងសភាក៏ដូចជាខាងតំណាងរាស្ត្រគេកំពុងតែបញ្ជាក់នៅសិលឹកស្លាប់នោះឯងលោកប្រធានាធិបតី Donald Trump បានទូរស័ព្ទទៅជួបនឹងអនុប្រធានាធិបតីលោក Mike Pence ដោយជំរុញឲ្យលោក Mike Pence ធ្វើនៅកិច្ចការដែលជាកិច្ចការដែលលោកមិនអាចទទួលយកបានរហូតមកទល់ពេលនេះបាទ ចាហើយសម្រាប់សំខាន់ដែលយើងត្រូវដឹងគឺថាខែ1ថ្ងៃទី6ហ្នឹងគឺជាពេលវេលាដែល Congress គាត់នឹងមកជួបគ្នាហើយនឹងមកទទួលការបោះឆ្នោតហ្នឹង result ហ្នឹងថាណាជាអ្នកឈ្នះសម្រាប់សំខាន់តួនាទីដែលមានអ្នកត្រូវប្រត្រួតនៅខាងលើគឺគេហៅ Vice President Mike Pence លោកឲ្យ President of the United States Donald Trump គាត់បានទៅគេថាដាក់ pressure មានន័យថាចង់បង្ខំឲ្យគាត់ធ្វើយ៉ាងម៉េចក៏ដោយកុំឲ្យគេរាប់ស្លឹកឆ្នោតហ្នឹងហើយកុំឲ្យគេ certify ថា Joe Biden ហ្នឹងជាអ្នកឈ្នះម្ល៉េះហើយវាមានការពិបាកណាស់ប៉ុន្តែថ្ងៃហ្នឹងខែ1ថ្ងៃទី6ហ្នឹង Mike Pence គាត់ធ្វើតួនាទីការងារគាត់ធម្មតាគឺគាត់ចូលទៅធ្វើការហើយនៅអង្គុយចាំឲ្យគេរាប់ស្លឹកហ្នឹងរហូតដល់តែរាប់បានចប់ហើយបាន certify ថា Joe Biden ជាអ្នកឈ្នះ Thank you, Mark. You can continue. So Mike Pence, although he's very loyal to the Republican Party and very loyal to President Trump, let it be known that there was nothing he could do. And he was not into some sort of subversion of the process to throw out the results and somehow give the election to President Trump. ទោះបីជាលោកអនុប្រធានាធិបតី Mike Pence គាត់ជាអនុប្រធានាធិបតីដែលស្រឡាញ់ចំណូលចិត្តគឺហើយនឹងគេថាស្មោះត្រង់ជាមួយនឹងលោកប្រធានាធិបតី Donald Trump យ៉ាងណាក៏ដោយក៏គាត់មិនអាចនឹងគេហៅថាក្បត់នឹងសបញ្ញៈរបស់គាត់ដោយបំពេញទៅលើអ្វីដែលហៅថាការត្រឹមត្រូវនោះដោយធ្វើទៅតាមគំនិតឬក៏គោលការណ៍នយោបាយរបស់លោកប្រធានាធិបតី Donald Trump នោះ So, Charles, Mark, you can continue. So the stage is ready for the events on January 6th. Leading up to the vote, about 100 Republican members of the House of Representatives said that they will not vote to certify the results. They are going to oppose the certification. And approximately 11 members of the Senate also said that they would oppose the certification. So there's going to be some objections and some debate, which is allowed during the process, but not enough to prevent the election from being certified. It's also important to note that the head of the Republican Party in the Senate, Mitch McConnell, who was another loyal supporter of Donald Trump, said the election is over and it will not serve the interests of the country to continue to go down this path of denying
the truth. So he put all of his pressure into certifying the results, and that's what he was prepared to do when the debate started on January 6th. ដូច្នេះនៅក្នុងកំឡុងថ្ងៃទី6ខែ1កន្លងមកនេះចំនួនសមាជិកសភាក៏ដូចជាចំនួនសមាជិករបស់ខាងតំណាងរាស្ត្រជាង100នាក់គេបានបដិញ្ញាចិត្តឬក៏គេបានសម្រេចហើយនឹងបដិសេធរួមជាមួយនឹងសភា11នាក់បានព្រមព្រៀងថាមិនគ្រប់គ្រងនៅការរាប់សន្លឹកថ្នោតឬក៏ធ្វើបញ្ជាក់ដើម្បីនឹងថាធ្វើយ៉ាងណាដើម្បីឲ្យទទួលស្គាល់ថាស្អីដែលកើតមានឡើងនោះដែលមានការខ្លែងបន្លំនោះដូច្នេះគឺថាអ្វីដែលដោយសារនៅក្នុងការរៀបចំទាំងប្រមាណនោះអស់ហើយគឺថាសំបីតែលោកប្រធានMcConnell ដែលជាប្រធានរបស់សភាទាំងអស់នោះក៏គាត់បានប្រកាសផ្សាយពេញលក្ខណៈដោយបានជម្រាបទៅដល់អ្នកទាំងអស់គ្នានោះផងដែរថាការបោះឆ្នោតគឺសូមសន្មតថាចប់ដោយលោក Donald Trump គាត់ចាញ់លោកប្រធានាធិបតីថ្មីគាត់ឈ្នះលោក Joe Biden Thank you, Petros. That was wonderful. Mark, you can resume. Sorry. So the next thing that happened was January 6th, and a lot of the Republican party members understood why Mike Pence was going to preside and do what he's supposed to do under the Constitution. But some Republicans who are supporters of President Trump thought he was a traitor, and that's going to become important as we get to the events of January 6th. So on to January 6th, there's a rally that's been scheduled for several days by the Trump campaign to be held in Washington, D.C., and people who are Trump supporters who largely support the idea that the election was a fraud and that President Trump should have been elected president came to Washington, D.C. to join a rally to protest the results of the election and to demonstrate in favor of President Trump. ថ្មីត្បិតតែតំណាងសភាក៏ដូចជាតំណាងរាស្ត្រចំនួនច្រើនដែលបានបដិសេធនៅការទទួលស្គាល់នោះក៏ដោយក៏នៅតែមានសមាជិកសភាក៏ដូចជាសមាជិកតំណាងរាស្ត្រមួយចំនួនតូចដែលមានការស្មោះត្រង់ជាមួយនឹងប្រធានាធិបតី Donald Trump បានចោទប្រកាន់ទៅមេប្រធានប្រធានលោក Mitch McConnell ក៏ដូចជាអនុប្រធានាធិបតីជាអ្នកក្បត់ជាតិដោយមិនគ្រប់គ្រងលោក Donald Trump ទន្ទឹមនឹងពេលនោះដែរមានការរៀបចំធ្វើបាតកម្មមានការរៀបចំធ្វើបាតកម្មដោយក្រុមអ្នកដែលគ្រប់គ្រងរបស់លោកប្រធានាធិបតី Donald Trump ដូច្នេះហើយទើបមានអពុធិដែលកើតមានឡើងនោះនៅថ្ងៃនោះបាន You can resume, Mark. So all this is quite normal in American politics. Nothing here has happened that is extraordinary, although the amount of recounts and court challenges is larger than we've ever seen before, but it's within the process, as is the rally. So all these things are legal. All these things are proper. All these things are parts of democracy. And no one disagrees with any of that. We all see that as part of the way the process is supposed to work. ការមានឡើងកាលពីថ្ងៃទី6ខែ1កន្លងទៅនេះការបាតកម្មទាំងអំបាលម៉ានគឺគ្មានអ្នកណាម្នាក់បដិសេធថាអ្វីដែលកើតមានឡើងនោះគឺខុសច្បាប់នោះទេគឺអ្វីដែលកើតមានឡើងគឺត្រឹមត្រូវនៅក្នុងក្របខ័ណ្ឌដែលប្រជាពលរដ្ឋទាំងអស់អាចធ្វើបានគឺយើងអាចមានសិទ្ធិបញ្ចេញនៅមតិរបស់យើងបានដូច្នេះអ្វីទាំងអស់ដែលកើតមានឡើងគឺថាត្រឹមត្រូវទៅតាមលក្ខណៈច្បាប់នៃអ្វីដែលគេហៅថារដ្ឋធម្មនុញ្ញនៃសហរដ្ឋអាមេរិកទាំងអស់បាទចានាងខ្ញុំសូមបញ្ជាក់មួយទៀតគឺថាអ្វីដែលកើតឡើងហ្នឹងដូចជាការផ្ដល់ឡើងតុលាការឬក៏ការរៀបចំបដកម្មឬក៏អ្វីដែលបានកើតឡើងមុនដែលហិង្សា
bay cả láng nơi Khmer nâng cứ chia cả thom đá tê thom đá pe đại dương miền ca bọt nào tạiประเทศรอ4ឆ្នាំហ្នឹងគឺយើងមានឃើញចឹងឯងវាជាការធម្មតាទេគ្រាន់តែឆ្នាំនេះគឺធំជាងមុនអ្វីដែលថាមិនធម្មតាហើយមិនស្របច្បាប់ហ្នឹងពួកយើងនឹងចាប់ផ្ដើមនិយាយបន្តទៅទៀត Thank you Putros and Mark you can resume So the next thing that happened was President Trump and his son, I think it was Don Jr., and the lawyer that Trump is using, former New York Governor Rudy Giuliani, all spoke at the rally, and they were very fiery in the words that they used and in the message that they gave. And many times during his talk, President Trump used the word fight. They talked about marching on the Congress as it was in session. Another one, I think Juliana talked about conflict, taking armed conflict forward. And the suggestion was planted to go to the Capitol and see what could be done about overturning Congress certifying the results. គឺរយៈពេលក្នុងគណៈដែលប្រជាពលរដ្ឋកំពុងតែធ្វើបាតកម្មនៅពេលនោះលោកប្រធានាធិបតីរួមមានកូនប្រុសរបស់គាត់ Don Junior រួមជាមួយនឹងមេធាវីរបស់គាត់លោក Giuliani បានប្រើនៅពាក្យពេចន៍មិនគួរកត់ឲ្យច្រើនពីដូចជាឧទាហរណ៍ពាក្យថាប្រយុទ្ធនឹងការតស៊ូដើម្បីប្រឆាំងនឹងអ្វីដែលមិនត្រឹមត្រូវចំពោះប្រធានាធិបតីពាក្យពេចន៍ទាំងនោះហើយដែលធ្វើឲ្យអ្នកទាំងអស់នោះដែលកំពុងតែពុះកញ្ជ្រោលយ៉ាងណាមិញយើងនឹងបន្តទៅទៀតបាទសូមអរគុណចាសម្រាប់សំខាន់ដែលយើងត្រូវដឹងហ្នឹងគឺថាកន្លែងនេះគឺជាចំណុចច្បាប់ដែលយើងត្រូវស្ដាប់ការបដកម្មគឺធម្មតាទេប៉ុន្តែបដកម្មដែលយើងប្រើហិង្សាឬធ្វើក្បួនអ្វីមួយវាអាចធ្វើឲ្យយើងមានការខុសច្បាប់បានហើយកន្លែងនេះគឺជាសម្រាប់សំខាន់ណាស់ឧទាហរណ៍ពេលដែល President Trump និយាយទៅឲ្យអ្នកដែលគ្រប់គ្រងគាត់ពាក្យថាតោះយើងនឹងចាប់ផ្ដើមដើរចូលទៅខាប្រូហើយយើងនឹងធ្វើអ្វីដែលយើងអាចធ្វើបានដើម្បីផ្លាស់ប្ដូរផ្អាកការរាប់ស្លឹកឆ្នោតឬការ certify ស្លឹកឆ្នោតម្ល៉េះហើយពាក្យសម្ដីច្រើនដែលគាត់ប្រើហ្នឹងគឺអាចចូលទៅខុសច្បាប់បន្តិចទៀត MAYE របស់យើងនឹងអធិប្បាយបន្តទៅទៀត Thank you Mark you can resume Okay, there's 2 points I have to make that kind of set the stage for what's about to happen. So, in the United States, we have a history of white supremacy, and it has manifested itself from the very, very beginning of the country in the form of white people who believe that they are superior to and have a right to dominate other people. And it's a right that has played out in history since the moment this country was on the verge of creation. And we will talk about in later sessions the systematic extermination of native peoples, about the enslavement of the African Americans who were brought to the United States involuntarily to serve as slaves starting in the 1600s, and how that history continues on to today through the Ku Klux Klan and people who have formed a variety of new white supremacist movements of various ilks. Probably the most well-known is something called the Proud Boys. But they are just another version of this idea that white males, in particular, whites in general, are superior and have God-given rights to control America, and everyone else who is here, whether they came here voluntarily or involuntarily, should not be involved in those decisions because those are reserved for the white people that supposedly founded this country. សំខាន់ពីរដែលយើងនឹងយកមកវិនិច្ឆ័យឬក៏ជជែកនៅក្នុងគណៈនេះគឺពាក់ព័ន្ធទៅនឹងទី1គឺថាឧត្តមភាព
នៃលក្ខណៈជនជាតិស្បែកសបាទជនជាតិស្បែកសគេតែងតែយល់ខ្លួនគេថាគេជាអ្នកមានអំណាចគ្រប់គ្រងលើអ្វីអ្វីទាំងអស់នៅលើโลกនេះគឺអ្នកណាក្រៅតែពីជនជាតិស្បែកសរួមដូចមានខាងក្រុមគេហៅថា Ku Klux Klan ដែលក្រុមដែលគេហៅថាបិទមុខពាក់មួកស្រួចទៅលើពួកនោះគឺថាគេយល់ឃើញអញ្ចឹងគឺថាយើងអីមិនអាចមានការរាប់បញ្ចូលទេគឺមានតែជនជាតិស្បែកសនោះឯងដែលមានការរាប់បញ្ចូលចំណុចទី2ក៏យើងចង់បង្ហាញផងដែរនៅការដែលវាផ្សារភ្ជាប់ទៅនឹងស្អីដែលហៅថាទេសកលជនជាតិស្បែកខ្មៅដែលជនជាតិស្បែកសបានទៅជំរឿនគេហៅថាដោយខុសច្បាប់ចាប់យកពួកគេមកពីប្រទេសផ្សេងខាងតំបន់ភូមិភាគខាងត្បូងនៃអាហ្វ្រិកាមកគឺថាករណីទាំងអស់នេះហើយដែលវាពាក់ព័ន្ធទៅនឹងច្រើនដែលយើងបន្តិចទៀតយើងនឹងលោកមេធាវីនឹងអធិប្បាយបន្តទៅទៀតណាចាសម្រាប់សំខាន់អ្វីដែលយើងត្រូវយល់ដឹងគឺថាសហរដ្ឋអាមេរិកមុនដែលសហរដ្ឋអាមេរិកចាប់ផ្ដើមហ្នឹងគឺមានប្រវត្តិសាស្ត្រដែលកាន់ទៅលើពូជសាសន៍គឺថាអ្នកដែលស្បែកសហ្នឹងគេបានគិតថាគេគឺល្អជាងស្បែកដទៃហើយជាព្រះដែលឲ្យសិទ្ធិរបស់គេហើយអ្វីៗដែលកើតឡើងនៅសហរដ្ឋអាមេរិកគួរតែជាការសម្រេចចិត្តរបស់គេមិនមែនជាពួកយើងទេនេះជាសម្រាប់សំខាន់ណាស់បងប្អូនទាំងអស់គ្នាពីព្រោះនាងខ្ញុំពេលដែលមកសហរដ្ឋអាមេរិកហ្នឹងគឺក៏មិនបានដឹងដែរថានេះជាប្រវត្តិសាស្ត្ររបស់សហរដ្ឋអាមេរិកយើងខ្មែរជាស្បែកខ្មៅគេហៅថាស្បែកខ្មៅហើយលុះត្រាណាតែយើងគឺពួកខាងយុរ៉ុបបានគេហៅថាស្បែកសម្ល៉េះហើយយើងចូលមកដល់ប្រទេសរបស់គេដោយមិនដឹងទេថាប្រវត្តិសាស្ត្ររបស់គេយ៉ាងម៉េចខ្លះលហើយនេះគឺមុនដែលគេចាប់ផ្ដើមសហរដ្ឋអាមេរិកទៀតហើយពេលដែលចាប់ផ្ដើមសហរដ្ឋអាមេរិកមកគឺយើងបានឃើញថាអ្នករៀបចំច្បាប់អស់នឹងដែលជាជនជាតិស្បែកសគេបានរៀបចំច្បាប់ដែលគ្រប់គ្រងអ្នកស្បែកសជាពិសេសគឺស្បែកសហើយជាមនុស្សប្រុសទៀតដែលមាននៅក្នុងប្រវត្តិសាស្ត្រដូចជាការសម្លាប់ពូជ Native American ជាប្រជាជនដែលនៅសហរដ្ឋអាមេរិកមុននឹងជនជាតិស្បែកសទៀតហើយបន្ទាប់មកគឺគេបានទៅយក African American មកធ្វើជាស្នាក់ករសម្រាប់សំខាន់គឺថាអ្វីដែលកើតឡើងទៅដល់ឥឡូវរហូតដល់ខែ1ថ្ងៃទី1ឆ្នាំ2021ហ្នឹងគឺមានមួយក្រុមដែលគ្រប់គ្រង President Trump ហ្នឹងគេហៅថា Proud Boys ហ្នឹងគឺភាគច្រើនគឺជាគេអក្សរហើយជាមនុស្សប្រុសទៀតដែលគេមានការជំនឿថាឲ្យតែស្បែកសហ្នឹងគឺគេជាមនុស្សដែលល្អជាងស្បែកដទៃហើយការសម្រេចចិត្តនៅសហរដ្ឋអាមេរិកគឺគួរតែជាការសម្រេចចិត្តរបស់គេមិនមែនពួកយើងទេម្ល៉េះហើយយើងនឹងស្ដាប់បន្តទៅទៀតថាក្រុមពួកនឹងដែលគ្រប់គ្រង President Trump បានធ្វើអ្វីខ្លះសូមអរគុណ Mark you can resume So couple more words about the white supremacist movement, and we'll talk more about that in the later sections of the show. But the white supremacists have aligned themselves with President Trump, and he has aligned himself with them. And he has refused, despite multiple opportunities, to denounce what they do, to refuse their support, and to otherwise take action as a president of the United States against some of the hate crimes that are being committed in support of Trump. So that is the second thing about that group of people that I want to say. They also are very anti-immigrant. So whether it's any immigrants at all, so whether you came from Cambodia or you're coming from Mexico or Latin America, it doesn't matter. They're against all of you, and they believe they are superior to you. The other thing I wanted to say, and we'll get to that in a second, is the First Amendment plays into this heavily as well. So I'll let that translate, and then I'll talk about that. លោកមេធាវីបានចង់បញ្ជាក់ផងដែរថាជនជាតិស្បែកសដែលគេតែងតែមានគំនិតថាមានតែក្រុមគេនោះទេដែលអាចដឹកនាំពិភពលោកឬក៏យើងទាំងអស់គ្នាបាននោះគេបានផ្សារភ្ជាប់ជាមួយនឹងលោកDonald Trumpគេបានផ្សារភ្ជាប់នៅអ្វីដោយគេយល់ឃើញថាមានតែជនជាតិស្បែកសដែលគេអាចនឹងដឹកនាំដូច្នេះហើយអ្នកក្រុមរបស់គេដែលបានដឹកនាំដោយក្រុមជាតិស្បែកសមួយក្រុមហ្នឹងគឺគេមានគំនិតបាទ
ដោយគេបដិសេធនៅអ្វីដែលក៏កើតមានឡើងហើយបន្តិចទៀតនេះដែលគាត់នឹងអធិប្បាយបន្តទៅទៀតអំពីលក្ខណៈនិងអ្វីដែលក្រុមគេមានគំនិតឬក៏ចំណងហើយក៏ស្នើសុំឲ្យឡារ៉ានឹងជួយបន្តในការបញ្ចូលនៃការបកប្រែ ចាសូមអរគុណលោកពូសម្រាប់សំខាន់ដែលយើងត្រូវយល់ដឹងគឺថាក្រុមនេះគឺមិនថាឡើយយើងជាជនជាតិខ្មែរគេមិនខ្វល់ទេថាយើងជាជនជាតិខ្មែរឬក៏ Mexico or Mexican គឺថាឲ្យតែអ្នកមិនស្បែកសហើយអ្នកដែលថាភៀសខ្លួនចូលមកដល់ប្រទេសគេជា immigrant គឺគេមិនចូលចិត្តយើងទេនឹងខ្ញុំមានតែប៉ុណ្្នឹងឯងដែលអាចនិយាយទៅខាងការបកស្រាយបកប្រែនេះសម្រាប់សំខាន់គឺថារឿងអស់ហ្នឹងគឺធ្វើឲ្យពួកយើងជាពិសេសcitizen ជាអ្នកមានសញ្ជាតិសហរដ្ឋអាមេរិកដែរពួកយើងខំប្រឡងធ្វើតេស្តជាប់ហើយបោះឆ្នោតយើងគិតថាយើងជាអាមេរិកាំងដែរយើងទៅដល់ស្រុកខ្មែរយើងប្រាប់គេថាយើងជាជនជាតិអាមេរិកាំងប៉ុន្តែមកដល់រឿងនេះបានផុសធំណាស់ដែលយើងបានដឹងថាមានប្រជាជនច្រើនហើយគ្រប់គ្រង President Trump ទៀតហើយ President Trump ផ្នែកក្នុងគាត់ហ្នឹងក៏មិនបានថាអ្នកដែលធ្វើហ្នឹងគឺខុសទៀតម្ល៉េះហើយអ្វីដែលគេធ្វើគឺ President Trump មិនហ៊ានបដិសេធទៅគេពួកយើងមានអារម្មណ៍ភ័យខ្លាចខ្លាំងណាស់ពីព្រោះពួកយើងមិនមែនជាស្បែកសហើយទោះបីយើងមានសញ្ជាតិមែនប៉ុន្តែយើងមានអារម្មណ៍ថាយើងគ្មានសិទ្ធិដូចគេដោយសារមានប្រជាជនក្រុមដូចហ្នឹងសូមអរគុណលោកពូ Charles and Mark you can resume Thank you. So the other thing that's important about the events on January 6th is the First Amendment of the United States Constitution. So after the Constitution was written, the founding fathers of the country decided that there still needed to be additional things said about the foundation of the country that were left out of the Constitution. And as usual with the creation of anything, there are differing factions involved in drafting something like the Constitution of the United States. So another faction had pushed for there to be certain rights created that all Americans would enjoy. And they created something called the Bill of Rights. And the first one of those items was what's become the First Amendment to the Constitution, which is the freedom of people to peaceably, and I emphasize the word peaceably, assemble, and to have the ability to freely speak whatever they want. And so that First Amendment then is what allows the people to demonstrate in Washington without fear of government repercussion. Everyone, whether they agree with the election, don't agree with the election, they have a right to assemble peacefully and to protest, to express themselves however they feel appropriate within certain limits. យើងក៏ចង់យកមកវែកញែកដើម្បីនឹងទៅជែកអំពីស្អីដែលហៅថាវិសោធកម្មទី1នៃរដ្ឋធម្មនុញ្ញបានចែងមកច្បាស់ថាយើងទាំងអស់គ្នាដែលប្រជាពលរដ្ឋនៅក្នុងសហរដ្ឋអាមេរិកអាចមានសិទ្ធិជួបជុំគ្នាបញ្ចេញមតិបញ្ចេញយោបល់ដូច្នេះការបញ្ចេញមតិយោបល់ដែលយើងនឹងលើកយកមកវែកញែកនៅក្នុងថ្ងៃនេះគឺវាពាក់ព័ន្ធដែលយើងនឹងព្យាយាមជម្រាបទៅដល់ពុកម៉ែមីមីបងប្អូនថាគោលដៅសំខាន់របស់យើងដែលគម្រោងថាដើម្បីយកមកជម្រាបពុកម៉ែមីមីបងប្អូនដើម្បីឲ្យយើងយល់អំពីស្អីដែលហៅថារដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកតើស្អីទៅដែលហៅថាជាសិទ្ធិរបស់យើងបាទជាសិទ្ធិគេហៅថា Bill of Rights ហ្នឹងគឺថាវាកាយប័ត្រសិទ្ធិរបស់យើងដែលគេចែងមកហ្នឹងដើម្បីឲ្យយើងមានទួនាទីអ្វីខ្លះដែលយើងគួរគោរពយើងមានទួនាទីអ្វីខ្លះដែលយើងត្រូវធ្វើដោយមិនអាចភ័យខ្លាចបានទេបាទចាសម្រាប់សំខាន់ដែលយើងត្រូវដឹងគឺច្បាប់ទី1ហ្នឹងគឺបានចែកមកនិយាយថាយើងមានសិទ្ធិអាចរួបរวมគ្នាដូចជាយើងហៅក្រុមយើងមកជួបគ្នាអញ្ចឹងទៅដើម្បីយើងរៀបចំការបដកម្មអ្វីមួយប៉ុន្តែសម្រាប់សំខាន់នៅក្នុងច្បាប់ហ្នឹងគឺគេនិយាយថាការរៀបចំអស់ហ្នឹងគឺត្រូវមានសន្តិភាពសម្រាប់សំខាន់ណាគឺនៅក្នុងច្បាប់ហ្នឹងដែល MAYE TV គាត់ចង់ឲ្យយើងទុកនៅក្នុងចិត្តឲ្យច្បាស់គឺថាពាក្យថាសន្តិភាពសូមអរគុណ Mark you can resume
So the Supreme Court of the United States has said that the limits on free speech do not allow for certain activities. For example, you can't yell fire in the middle of a crowded theater when there's no fire. And the standard that the Supreme Court of the United States stated was you cannot use free speech to, quote, cite, let me see if I get this right. You cannot use free speech to incite imminent lawless action. You cannot use free speech to incite imminent lawless action. ក៏តុលាការកំពូលនៃសហរដ្ឋអាមេរិកបានចែងយ៉ាងច្បាស់ជាទីបំផុតអ្វីត្បិតតែយើងទាំងអស់គ្នាមានសិទ្ធិគ្រប់គ្រាន់នឹងធ្វើអ្វីៗទៅតាមលក្ខន្តិកៈរបស់គេក៏ប៉ុន្តែយើងក៏មិនអាចទៅនៅក្នុងចំណោមឧទាហរណ៍យើងនៅក្នុងរោងកុនឬក៏យើងក្នុងកន្លែងមួយហើយស្រែកថាអូឥឡូវមានភ្លើងឆេះតែអត់មានភ្លើងឆេះអីនោះទេគឺថាដាច់ខាតយើងក៏មិនអាចធ្វើអញ្ចឹងបានឬក៏ប្រើនៅអ្វីដែលហៅថាជំរុញបាទជំរុញឲ្យអ្នកដទៃប្រើនៅអំពើហិង្សាអ្វីមួយដើម្បីនៅក្នុងគំនិតបំផ្លិចបំផ្លាញអ្វីមួយនោះគឺក៏អត់មានចែងនៅក្នុងគេហៅថារដ្ឋធម្មនុញ្ញនោះដែរដូច្នេះតុលាការកំពូលបានចែងលក្ខន្តិកៈយ៉ាងច្បាស់ជាទីបំផុត ចាសម្រាប់សំខាន់ដែលយើងត្រូវយល់ដឹងគឺថា freedom of speech មានន័យថាយើងមានសិទ្ធិនឹងនិយាយស្អីដែលយើងចង់និយាយចេញពីចិត្តរបស់យើងដោយលោកពូ Charles គាត់បានបកប្រែអញ្ចឹងយើងមិនអាចប្រើសំឡេងឬក៏សម្ដីដោយដែលយើងប្រាប់ថាមានភ្លើងឆេះនៅក្នុងរោងកុនហើយគ្មានភ្លើងឆេះទេឡើយយើងធ្វើឲ្យប្រជាជនចេះច្បល់សម្រាប់សំខាន់មួយទៀតគឺថាការជំរុញប្រើសម្ដីដែលជំរុញគេឲ្យធ្វើអ្វីមួយដែលខុសពីច្បាប់នេះគឺយើងត្រូវចាប់វាឲ្យបាននៅក្នុងច្បាប់ហ្នឹងគឺថាខុសពីច្បាប់អ្វីដែលខុសពីច្បាប់ដោយដែលយើងបានឃើញនៅខែ1ថ្ងៃទី6ឆ្នាំ2021អញ្ចឹងបើយើងប្រើហិង្សាយើងទៅវាយគេយើងទៅបាញ់គេយើងទៅលួចរបស់គេយើងទៅធ្វើឲ្យបំបីបំបាក់ដូចជាកញ្ចក់ឬក៏ទ្វាររបស់គេនោះគឺខុសពីច្បាប់ម្ល៉េះហើយនេះគឺអ្វីដែលយើងត្រូវចាប់ឲ្យវាបានសូមអរគុណហើយ Mark you can resume a lot about at least the first constitution and then at least what happened in January 6th for today. What happened in January 6th is more than expressing freedom of speech. បាទយើងបានរៀនជាច្រើនអំពីMr. Mark Coleman បាទគាត់បាននិយាយប្រាប់អំពីច្បាប់នៅសហរដ្ឋអាមេរិកយើងជាច្រើនថាកាលពីថ្ងៃទី6ហ្នឹងគឺយើងទាំងអស់គ្នាមានសិទ្ធិធ្វើបាតកម្មបាទធ្វើបាតកម្មដើរដោយសន្តិសុខដោយសន្តិវិធីតែមិនអាចទៅប៉ះពាល់ដល់ដីកន្លែងអ្នកណាដែលគេខាត់ខាំងឧទាហរណ៍ថាកាលពីថ្ងៃទី6ហ្នឹងអ្នកដែលធ្វើបាតកម្មហ្នឹងបើសិនជាដើរនៅកន្លែងដែលគេឲ្យយើងដើរយើងអាចធ្វើបានយើងធ្វើមិនក៏ធ្វើបានដែរយើងនិយាយមិនក៏បានដែរក៏ប៉ុន្តែយើងមិនអាចនិយាយពាក្យដែលគេហៅថាញុះញង់គេថា insight ពាក្យអ្វីដែលញុះញង់ឲ្យកើតអបត្តិហេតុដែលនាំឲ្យកើតមានបញ្ហាដោយកាលពីថ្ងៃមុនអាហ្នឹងខុសច្បាប់បាទSupreme Court បានន័យថារដ្ឋកាត់ក្តីនៅកម្ពុជាកន្លែងកាត់ក្តីកម្ពុជានៅស្រុកអាមេរិកហ្នឹងចេញច្បាប់មកថាកាលណាអ្នកណាធ្វើអញ្ចឹងគឺខុសច្បាប់ហើយម៉ាកក៏បាននិយាយប្រាប់មិញដែរថាអ្នកដែលមានធ្វើអញ្ចឹងហ្នឹងកាលពីថ្ងៃទី6ហ្នឹងអ្នកធ្វើហ្នឹងគឺខុសច្បាប់ហើយអ្នកដែលដើរចូលទៅក្នុងផ្ទះដែលធ្វើច្បាប់នៅសហរដ្ឋអាមេរិកហ្នឹងគឺហៅថា Capitol Hill ហ្នឹងគឺអ្នកហ្នឹងខុសច្បាប់តែបើសិនជាដើរនៅខាងមុខគឺត្រូវច្បាប់តែបើសិនជាទៅវាយទ្វារគេវាយកញ្ចក់ចូលទៅធ្វើបំបាយបំហាក់គ្រឿងអីនៅក្នុងហ្នឹងគឺខុសច្បាប់ទាំងអស់ព្រោះអីដូចលោកទូសាយើងប្រហែលជាដឹងស្រាប់ខ្លះហើយថាដូចតែនៅក្នុងលបងខាងមុខផ្ទះយើងហ្នឹងអ្វីខាងក្នុងលបងរបស់ផងយើងអ្នកណាចូលមកដោយអត់ច្បាប់អាហ្នឹងខុសច្បាប់បើសិនជាគេដើរនៅលើផ្លូវថ្នល់អាហ្នឹងច្បាប់របស់ផងគេដើរបានតែកាលណាគេកាន់កភ្លើងកាន់អីចូលមកដល់លើដីរបស់ផងយើងអាហ្នឹងគេខុសច្បាប់គេមិនអាចដើរចូលមកដីរបស់ផងយើងបានទេគេហៅថា trespassing បាទហើយកាលពីថ្ងៃទី6ហ្នឹងគឺមានភាពគឺមានការគេហៅថា trespassing ហ្នឹងគឺថាដើរឆ្លងកាត់ដោយគ្មានសិទ្ធិអនុញ្ញាតពីម្ចាស់បាទហើយតាមពិតគឺអ្នកដែលធ្វើបាតកម្ម
មិនមែនបាតកម្មទេអានឹងខ្មែរយើងគេហៅថាកោតកម្មវិញហើយបាទបាតកម្មគឺយើងដើរដោយសន្តិសុខដើរដោយសន្តិវិធីកោតកម្មគឺយើងបំផ្លាញគឺយើងបំបែកបំបាក់របស់អ្នកដទៃអានឹងហៅកោតកម្មបាទហើយកាលពីថ្ងៃទី6ហ្នឹងមានអ្នកដែលគ្រប់គ្រងខាងគណៈបកសាធារណរដ្ឋគឺគណៈបកដែលធំជាងគេនៅក្នុងសហព័ន្ធអាមេរិកយើងនេះគឺមាន2មួយខាងប្រជាធិបតេយ្យ Democratic គឺមួយទៀតខាងសាធារណរដ្ឋគឺខាងDonald Trump ដែលគាត់ចាញ់ឆ្នោតហើយគាត់នៅតែមិនជឿថាគាត់ចាញ់ឆ្នោតគាត់នៅតែនិយាយពាក្យដែលខ្ញុំនិយាយពាក្យនេះគឺពាក្យដែលគេបាននិយាយមកជាច្រើននៅកន្លែងផ្សេងៗគេថាពាក្យញុះញង់គេថាគាត់ insight គាត់ញុះញង់ដើម្បីឲ្យមានការបះបោរឡើង insurrection បាទញុះញង់ឲ្យមានការបះបោរកាលពីថ្ងៃទី6ហ្នឹងពាក្យដែលគាត់និយាយជាច្រើនហ្នឹងនាំឲ្យអ្នកដែលគ្រប់គ្រងរបស់គាត់ហ្នឹងក្រោកឈរឡើងហើយធ្វើការបះបោរមួយយ៉ាងធំគឺនៅថ្ងៃទី6ហ្នឹងហើយពាក្យហ្នឹងគឺថាវាមិនត្រឹមត្រូវទេបើយើងគិតពីច្បាប់កម្ពុជារបស់សហព័ន្ធអាមេរិកយើងបាទហើយថ្ងៃក្រោយយើងនឹងបន្តការពិភាក្សានេះតទៅទៀតដើម្បីឲ្យទូរទស្សនិកជនដឹងអំពីសិទ្ធិរបស់យើងនីមួយៗដែលជាមានច្បាប់ត្រឹមត្រូវនៅសហរដ្ឋអាមេរិកនេះហៅថា citizenship បាទយើងមានច្បាប់ហើយតើយើងមានសិទ្ធិអ្វីខ្លះសិទ្ធិយើងថាតើយើងអាចនិយាយបានពីគាត់បាននិយាយប្រាប់ហើយថាសិទ្ធិទី1គឺថា Bill of Rights ក្នុងរដ្ឋធម្មនុញ្ញរបស់សហរដ្ឋអាមេរិក Bill of Rights បានន័យថាយើងមានអាចបញ្ចេញមតិយោបល់របស់យើងបានក៏ប៉ុន្តែបញ្ចេញដោយរបៀបសន្តិវិធីដោយត្រឹមមានក្របខ័ណ្ឌមិនមែនបញ្ចេញនៅក្នុងភាពញុះញង់ឬនៅក្នុងការបន្លឺបន្ថែមបន្ថយឲ្យនាំឲ្យខូចផលប្រយោជន៍របស់អ្នកដទៃបើកាលណាយើងធ្វើអញ្ចឹងបានន័យថាយើងខុសច្បាប់ហើយគេក៏មានសិទ្ធិដាក់ពាក្យបណ្ដឹងតមកដល់យើងដែរហើយបើសិនជាគេដឹងទៅថាយើងនិយាយនឹងមិនពិតវាមិនត្រឹមត្រូវអានឹងយើងចាញ់យើងអាចខកប្រាក់ខកលុយជាច្រើនបើសិនជាប្រាក់កាសវិញបើថាយើងគ្មានប្រាក់កាសយើងអាចជាប់ដល់ពន្ធនាគារបាទម្ល៉េះហើយយើងសំខាន់ណាស់ស្រុកអាមេរិកនេះគឺយើងមានសិទ្ធិសេរីយើងនិយាយអីទាំងអស់ក៏ប៉ុន្តែកុំឲ្យប៉ះពាល់ដល់អ្នកដទៃតែប៉ះពាល់ដល់អ្នកដទៃគឺយើងមានបញ្ហាបាទហើយយើងសូមអរគុណដល់ទូរទស្សនិកជនអស់ដែលបានតាមដានទស្សនាខ្មែរ TV តាំងពីដើមរហូតមកបាទសូមជូនពរឲ្យទូរទស្សនិកជនអស់ជួបប្រទះតែសេចក្តីសុខប្រកបមុខរបររកស៊ីមានបានហើយមានសុខភាពល្អបរិបូរណ៍គ្រប់ក្រុមគ្រួសារបាទពីយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលាបាទចាសូមអរគុណ